ok chắc mà đo lại payment này lại payment select bank má chắc bông ôn rồi giờ từ này kia ấy cho ABA Win True Money rồi có ACDA nè ok chắc sầm đập nhom bát cứ nhom thực ca rồi giờ ABA từ bắt đầu bàn bà xong group chủ đề số đó bông ôn đó kia bạn thay ní cứ nhom năng thực ca bằng 2 pi rồi bị được trong cả đọ lối cho môi từ nâng website bọc trong ban thực ca bằng 2 từ đó bụng mày bông ôn pi bay trong môn cho môi tài KineMaster bảo dưỡng đại dương còn tại thực ca cho một phím cứ dương từ tụ bạn đọc là phím bạn ok chắc sầmรับbông ôn đại nè thay mấy đại mình tọt bạn thực ca cho subscribe xong người taជួយ subscribe លើ button ពណ៌ក្រហមនេះបន្តមកបងប្អូនធ្វើការបើកនៅរូបបណ្ដឹងណាដើម្បីទទួលបាននៅវីដេអូថ្មីបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់ធ្វើការរកលុយជាមួយទៅនឹង website ហ្នឹងបងប្អូនដែលកំពុងតែមើលវីដេអូរបស់ខ្ញុំមួយនេះបងប្អូនធ្វើការចុចលើសញ្ញាពួយនេះមកបាទខ្ញុំសូមធ្វើការបង្ហាញពីរបៀបនៅក្នុងការចុះឈ្មោះសិនណាមុននឹងធ្វើការដកលុយចែកជូនទៅដល់បងប្អូនទស្សនាបាទអញ្ចឹងនៅឃើញ link បងប្អូនឃើញនៅត្រង់ចំណុចនេះបងប្អូននឹងឃើញពាក្យថា link សម្រាប់ចុះឈ្មោះអញ្ចឹងបងប្អូនធ្វើការចុចលើ link ហ្នឹងមកបាទបងប្អូនចុចទៅ link ហ្នឹងហើយវានឹងនាំបងប្អូនមកកាន់ browser ណាមួយដែលបងប្អូនពេញនិយមនៅក្នុងការប្រើណាអញ្ចឹងវាមាន browser នៅក្នុងទូរស័ព្ទរបស់ខ្ញុំគឺវាមាន Chrome, Opera, Firefox និង Intune បាទអញ្ចឹងអ្វីដែលខ្ញុំចូលចិត្តប្រើជាងគេគឺខ្ញុំប្រើជាមួយទៅនឹង Chrome បាទព្រោះអីវាមានការ save ទៅនឹង password ឲ្យយើងណាអូខេអញ្ចឹងយើងចូលមកដល់កាន់ចូលមក Chrome តែម្ដងបាទចឹងសម្រាប់បងប្អូនដែលធ្វើការតាំងចិត្តរកលុយជាមួយទៅនឹងអនឡាញណាមិនថាកម្មវិធីខ្មែរឬក៏កម្មវិធីបរទេសនោះទេបាទគឺយើងអាចធ្វើវាបានឲ្យតែយើងមានពេលចំណាយតែពេលតិចតួចសម្រាប់នៅក្នុងការលេងជាមួយវាណាបងប្អូនអ្នកនេះបាទចឹងចំពោះបងប្អូនការរកលុយតាមអនឡាញណាបងប្អូនកុំបង្ខំនៅក្នុងការរកអីបាទគឺទោះបានតិចក្តីឬច្រើនក្តីគឺយើងធ្វើតាមសន្សំយើងកុំចង់បានអ្វីដែលវាបានលឿនហើយវាបាត់បង់ទៅវិញណាអូខេអញ្ចឹងពេលបងប្អូនចូលមកកាន់ link របស់ខ្ញុំហើយបងប្អូននឹងឃើញទម្រង់បែបនេះណាអញ្ចឹងបងអ្វីដែលបងប្អូនត្រូវការចុះឈ្មោះគឺបងប្អូនធ្វើការចូលមកកាន់កន្លែងរូបមនុស្សនេះបាទបងប្អូនចូលមកកាន់កន្លែងរូបមនុស្សនេះមកបាទចូលកាន់រូបមនុស្សបន្ទាប់មកវានឹងមាន2ជម្រើសឲ្យយើងណាបងប្អូនអ្នកគ្នាបាទទី1គឺវាមានពាក្យថា login username ឬក៏ email address ឬក៏ password ទី2អ្វីដែលបងប្អូនថ្មីដែលគាត់ទើបនឹងចូលមកលេងជាមួយទៅនឹង web ណាទី1គឺ username នោះគឺជាឈ្មោះរបស់យើងសម្រាប់ក្នុងការ log ចូលទៅលើ website ទី2គឺជា email address បាទ email address គឺជា email របស់យើងហ្នឹងបាទវត្តថា 23.com អីហ្នឹងបើហើយត្រង់ចំណុចនេះគឺជា password នេះគឺជាចំណុច password ដែលយើងត្រូវធ្វើការ login ចូលដែរណាបងប្អូនទាំងនេះអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ហើយត្រង់ចំណុចមួយនេះមិនចាំបាច់ធ្វើការបកស្រាយអីច្រើននោះទេបាទអញ្ចឹងបងប្អូនខ្ញុំជឿថាបងប្អូនយល់ហើយដែលគាត់ធ្វើតែរកលុយជាមួយទៅនឹង online អូខេបន្ទាប់ពីបងប្អូនធ្វើការបំពេញត្រង់ចន្លោះទាំង3នឹងរួចរាល់ហើយបងប្អូនចុចមើលកន្លែងខាងក្រោមបងប្អូននឹងឃើញប៊ូតុងពណ៌មួយមានពាក្យថា register តែម្ដងបាទអញ្ចឹងបងប្អូនអាចចុចលើពាក្យថា register ទៅបងប្អូននឹងទទួលបាន$10ភ្លាមនៅក្នុង balance តែម្ដងបាទអញ្ចឹងខ្ញុំសូមធ្វើការ log ចូលនៅក្នុង account របស់ខ្ញុំសិនបាទបាទអញ្ចឹងនៅពេលដែលបងប្អូនបានធ្វើការ register រួចរាល់ហើយបងប្អូននឹងចេញទៅជាទម្រង់បែបនេះណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងយើងធ្វើការចុចលើពាក្យនេះនឹងមើលកលេចមើល track 3ត្រង់ចំណុចនេះណាបងប្អូនអ្នកគ្នាបាទបងប្អូនកលេចមើល track 3ត្រង់ចំណុចនេះគឺយើងមិនទៅណាឆ្ងាយជាមួយទៅនឹង track 3នេះទេបាទយើងកលេចមើលត្រង់ track 3នេះមកបងប្អូននឹងឃើញពាក្យថា earn money ណាយើងចុចលើពាក្យថា earn money តែម្ដងបាទដើម្បី check មើល balance ដែលយើងទទួលបានពីការ register $10ណាបងប្អូនអ្នកគ្នាបាទអញ្ចឹងខ្ញុំនឹងបងប្អូនដែរថាការ$10នេះគឺយើងអាចទទួលបានគឺយើងអាចការដកបានទុកតតែយើងអាចរកលុយនៅក្នុង balance នេះឲ្យបាន$100ឲ្យបាន$100ហើយយើងដកថែម$10ដែលក្នុងមានក្នុង balance ហ្នឹងហើយគឺយើងអាចធ្វើការ transfer នេះគេថា withdrawal ហ្នឹងបាន$10ទៀតអញ្ចឹងវាយើងអាចដកបាន$110ណាអញ្ចឹងចំពោះខ្ញុំគឺខ្ញុំធ្វើការដក$5ណាដោយសារតែយើងរកបាន$15នៅក្នុងនេះបាទយើងអាចធ្វើការដកបាន$5ណាបងប្អូនអ្នកនេះបាទអូខេអញ្ចឹងខ្ញុំធ្វើការប្រាប់បង្ហាញឲ្យត្រង់ចំណុចនេះគឺយើងអាចធ្វើការ
ណែនាំមិត្តដើម្បីទទួលបានលុយដូចគ្នាបាទគឺយើងណែនាំមិត្តម្នាក់គឺយើងទទួលបាន10សេនណាបងប្អូនអ្នកគ្នាបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៅក្នុងការយកលេខ link ដើម្បីទៅណែនាំមិត្តតែម្ដងបាទអញ្ចឹងនៅចុងវីដេអូខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៅក្នុងការ withdraw លុយចូលទៅកាន់គណនី ABA ឬក៏ Wing ឬក៏ ACDA ឬក៏ True Money តែម្ដងបាទអញ្ចឹងយើងចូលមកកាន់កន្លែង trade 3នេះវិញបន្ទាប់មកបងប្អូននឹងឃើញពាក្យថា affiliate បាទបងប្អូននឹងឃើញពាក្យថា affiliate ហ្នឹងមកបាទយើងចុចត្រង់ចំណុចនេះយើងវានឹងនាំយើងទៅកាន់នៅទម្រង់មួយទៀតបាទអញ្ចឹងគេដាក់ឲ្យគេថាត្រង់នេះគឺជា your referral link បាទអញ្ចឹងយើងធ្វើការ copy ត្រង់អា link នេះកន្លែង www ហ្នឹងទៅបាទយើង copy ប៉ុណ្ណឹងមកដើម្បីធ្វើការផ្ញើទៅកាន់ Messenger មិត្តភ័ក្តិរបស់យើងណែនាំឲ្យពួកគាត់ធ្វើការចុះឈ្មោះលេងជាមួយទៅនឹងមួយហ្នឹងណាហើយយើងនឹងទទួលបាន10សេនភ្លាមៗនៅពេលដែលគាត់ធ្វើការ register រួចរាល់អញ្ចឹងបងប្អូនអាចធ្វើការប្រាប់គាត់ពីរបៀបក្នុងការ register ទៅគឺយើងនឹងទទួលបាន10សេនតែម្ដងបាទនេះគឺជា history បាទគឺជា history ដែលយើងទទួលបានក្នុងការរឹកបាទអញ្ចឹងខ្ញុំមិនធ្វើការបង្ហាញអីពាក្យព័ន្ធទៅនឹងការរឹកលុយនោះទេបាទគឺខ្ញុំធ្វើការបង្ហាញតែប៉ុណ្ណឹងទេហើយបងប្អូនសិនជាបងប្អូនចង់ដឹងពីការរឹកលុយវាម៉េចហើយចង់ដឹងថាការរឹកហ្នឹងបានប្រមាណអីបានបងប្អូនអាចចូលទៅកាន់វីដេអូនៅខាងក្រោម description ដូចគ្នាដែលខ្ញុំបានដាក់នៅខាងក្រោម description ថាពីរបៀបនៅក្នុងការចុះឈ្មោះលេងតែម្ដងបាទអូខេអញ្ចឹងកុំឲ្យវីដេអូនេះវាកាន់តែវែងទៅយើងខ្ញុំនឹងសុំធ្វើការបង្ហាញតែម្ដងពីរបៀបនៅក្នុងការដកលុយតែម្ដងបាទអញ្ចឹងយើងអាចចូលមកកាន់កន្លែង track 3ហ្នឹងទៅបានឬក៏យើងមិនចាំបាច់ចូលទៅកាន់ track 3ទេគឺយើងចូលមកកាន់កន្លែងពាក្យថា withdraw នោះក៏បានបាទយើងចូលមកកាន់កន្លែង withdraw មកណាបងប្អូនអ្នកគ្នាបាទយើងចូលមកកាន់ withdraw បាទសូមធ្វើការរងចាំបន្តិចបាទដោយសារតែអ៊ីនធឺណិតខ្ញុំវាសែន slow ពេលនេះអូខេចាំមកដល់ត្រង់ចំណុចនេះគឺគេដាក់ថាគេនេះគេដាក់ username email លេខទូរស័ព្ទ account អានេះគឺយើងជ្រើសរើសប្រភេទអីជាប្រភេទ bank គឺ ABA Bank ឬក៏ Wing True Money ឬក៏ ACDA Bank ណាត្រង់ចំណុចនេះបើសិនជាបងប្អូនមាន Wing បងប្អូន select យក Wing បើសិនជាបងប្អូនមាន True Money បងប្អូន select យក True Money បើសិនជាមាន ABA បងប្អូនអាច select យក ABA ណាអូខេអញ្ចឹងខ្ញុំសូមបង្ហាញមួយដំណាក់សិនបាទអញ្ចឹងមកដល់ត្រង់ចំណុចយក bank account បាទអញ្ចឹងបើសិនជាយើងយកត្រង់ចំណុចនេះ ABA អញ្ចឹងបងប្អូនឆ្លិចយក ABA មកបន្ទាប់មកទៅនេះគឺជា ID បាទគឺជាលេខគណនី ABA របស់យើងណានេះខ្ញុំសូមជ្រើសរើស ABA ទាំងអស់បាទហើយនេះគឺជាចំនួនទឹកប្រាក់ដែលយើងត្រូវការដកបាទអញ្ចឹងបងប្អូនឃើញហើយត្រង់ចំណុចនេះបាទអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញភាសាទៀតណាហើយបងប្អូនមិនយល់បាទត្រង់ចំណុចនេះគឺជាឈ្មោះរបស់យើងត្រង់ចំណុចនេះគឺជា email របស់យើងត្រង់ចំណុច phone នេះគឺជាលេខទូរស័ព្ទរបស់យើងត្រង់ចំណុចកន្លែងនេះគឺជាកន្លែងចំនួនទឹកប្រាក់ដែលយើងធ្វើការដកដូចជាខ្ញុំបាទគឺខ្ញុំធ្វើការដកចំនួន$5ចេញពី website ហ្នឹងបាទអញ្ចឹងត្រង់ចំណុចដែលខ្ញុំត្រូវដកចូលគឺខ្ញុំដកចូល ABA Bank ណាគឺខ្ញុំដកចូល ABA Bank នេះគឺជាខ្ញុំយក account ABA បាទអញ្ចឹងខ្ញុំ select យក ABA ទៀតបាទត្រង់កន្លែងនេះគឺលេខគណនីរបស់ខ្ញុំណាអញ្ចឹងខ្ញុំសូមធ្វើការដាក់ឈ្មោះហើយនឹង email បន្តិចសិនណាបងប្អូនអ្នកគ្នាបាទអូខេអញ្ចឹងខ្ញុំបានធ្វើការបំពេញរួចរាល់ហើយត្រង់ចំណុចទាំងអស់នេះបាទអញ្ចឹងខ្ញុំបន្ទាប់ពីខ្ញុំបានធ្វើការដាក់នៅចំនួនលុយលេខទូរស័ព្ទឈ្មោះនិងធនាគារដែលខ្ញុំត្រូវដកចូលហើយនឹងថែមទាំងគណនីលេខគណនីរបស់ ABA ណាអញ្ចឹងបងប្អូនត្រូវដឹងថាត្រង់ចំណុចនេះបើសិនជាបងប្អូនយក ABA បងប្អូនត្រូវតែដាក់នៅគណនី ABA របស់បងប្អូនណាកុំដាក់នៅអីផ្សេងជាវានៅក្នុងការគេបាញ់លុយមកខុសចូលទៅគណនីអីផ្សេងណាអូខេបន្ទាប់ពីបងប្អូនធ្វើការបំពេញរួចរាល់ហើយបងប្អូនចុចលើពាក្យកន្លែងប៊ូតុងពណ៌ក្រហមហ្នឹងចុចលើពាក្យថា submit តែម្ដងណាអូខេគឺអញ្ចឹងគឺយើងធ្វើការបំពេញនេះណាបងប្អូនអ្នកនេះបាទគឺយើងធ្វើការបំពេញនៅត្រង់ចំណុចនេះគឺបំពេញនៅទម្រង់បែបបបគឺជាប្រភេទនេះបន្ទាប់ពីបងប្អូនធ្វើការបំពេញរួចរាល់ហើយបងប្អូនចុចលើពាក្យថា submit តែម្ដងណាអូខេចុចលើពាក្យថា submit អូខេអញ្ចឹងបន្ទាប់ពីយើងធ្វើការចុចដកហើយគឺវាមិនធ្វើការកាត់ក្នុង balance របស់យើងនោះទេបាទគឺវានឹងធ្វើការ load នៅសញ្ញាវានៅ load នៅសញ្ញាបន្ទាត់ពណ៌ក្រហមនៅត្រង់ចំណុចលុយរបស់យើងណាអូ
ប៉ុន្តែគឺគេនឹងធ្វើការ check នៅពេលគេ check ធ្វើការcomplete នៅពេលដែលគេប្រសេសណានៅពេលគេប្រសេសគេនឹងធ្វើការកាត់លុយនៅក្នុង balance របស់យើងតែម្ដងបាទអញ្ចឹងដូចខ្ញុំបាទអញ្ចឹងគឺខ្ញុំធ្វើការដកគឺដកភ្លាមគឺគេមិនមានការកាត់នៅក្នុង balance នោះទេដល់ទៅពេលគេប្រសេសគឺគេទៅគេធ្វើការកាត់នៅក្នុង balance របស់ខ្ញុំបាទអូខេអញ្ចឹងនេះគឺជាចំនួនទឹកលុយដែលខ្ញុំបានធ្វើការដកចេញពី website ហ្នឹងបាទចំនួន$6 11សេនណាគឺចេញមកពីវ៉ាន់បូរ៉ាណាគឺជា website របស់បងវ៉ាន់បូរ៉ាចំនួន$6 11សេនណាwebsite មួយនេះបាទចឹងជាមួយទៅនឹង website មួយនេះគឺយើងអាចធ្វើការដកលុយបានពិតប្រាកដតែម្ដងបាទគឺមិនផនៅកុហកទេបាទអញ្ចឹងមួយទៀតពាក់ព័ន្ធទៅនឹងអ្នកដែលគាត់មិនមានលុយគ្រប់ហើយគាត់ធ្វើការ withdraw បាទគឺគាត់ដូចថាគាត់ធ្វើការដូចគាត់មានត្រឹមតែ$10អញ្ចឹង$10នៅក្នុង balance អញ្ចឹងគាត់ធ្វើការដកប៉ុន្តែគឺយើងមិនអាចធ្វើការដកបានទេបាទបើសិនជាមានការដកញឹកញាប់ធ្វើការខុសទៅនឹងគោលការណ៍របស់ញឹកញាប់គឺខាងម្ចាស់ website គាត់នឹងធ្វើការ disable នឹងធ្វើការបិទនៅ account នឹងតែម្ដងបាទគឺមិនឲ្យធ្វើការរកប្រាក់បន្តទៀតទេបាទអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះហើយដូចជាវែងណាស់ដែរហើយបើសិនជាបងប្អូនមានចម្ងល់អីត្រង់ណាបងប្អូនអាចធ្វើការឆាតមកតាមរយៈ Telegram ឬក៏ធ្វើការ comment នៅខាងក្រោមវីដេអូតែម្ដង